បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ឆាណែលព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយចំនួនដែលព័ត៌មានទីមួយនេះក្រោមចំណងជើងថាគ្រួសារដែលមានសមាជិកឆ្លងកូវីដមិនបាច់បង់ថ្លៃទឹកភ្លើងបីខែឯគ្រួសារដែលមានសមាជិកស្លាប់ទទួលបាននូវការបង់ចំនួនពីរដ្ឋាភិបាលរយៈពេល5ខែ ថ្លៃនៅក្នុងសារពិសេសតាមរយៈទូរទស្សន៍ជាតិកម្ពុជាកាលពីព្រឹកថ្ងៃទី10ខែមេសានេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានបញ្ជាក់ថារដ្ឋាភិបាលនឹងជួយបង់ថ្លៃទឹកថ្លៃភ្លើងរយៈពេល5ខែដល់គ្រួសារដែលមានសមាជិកបានទទួលមរណភាពដោយសារតែជំងឺកូវីដ-19នៃព្រឹត្តិការណ៍សហគមន៍20កុម្ភៈ តាមប្រសាសន៍សម្ដេចដដែលសម្រាប់គ្រួសារដែលមានសមាជិកឆ្លងជំងឺកូវីដរដ្ឋនឹងជួយបង់ថ្លៃទឹកភ្លើងក្នុងកម្រិតអបអបរមារយៈពេល3ខែតែត្រូវមានលិខិតបញ្ជាក់ច្បាស់លាស់សូមបញ្ជាក់ថារហូតមកទល់នឹងពេលនេះមានអ្នកស្លាប់ដោយសារតែវីរុសកូវីដ-19ចំនួន20បួនអ្នកដោយមានបរទេសចំនួន3អ្នកយ៉ាងណាមិញរដ្ឋជួយបង់ថ្លៃទឹកភ្លើងសម្រាប់តែប្រជាជនខ្មែរតែប៉ុណ្ណោះ បាននេះគឺជាការរំលែកទុកពីរដ្ឋាភិបាលសម្រាប់គ្រួសារដែលមានសមាជិកបានឆ្លងកូវីដគឺទទួលការបង់ចំនួនពីសំណាក់រដ្ឋរហូតទៅដល់3ខែចំណែកឯគ្រួសារដែលមានសមាជិកស្លាប់ដោយសារតែកូវីដ-19គឺរដ្ឋទទួលបង់ចំនួនរយៈពេល5ខែឯណោះបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត បាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាព្រោះតែគ្រូពេទ្យត្រឹមតែរយៈពេល1ខែសោះតារាហងមាសដល់រូបជាសះស្បើយពីជំងឺកូវីដ-19រយៈពេលជាង1ខែមកហើយដែលព្រឹត្តិការណ៍សហគមន៍20កុម្ភៈបានកើតឡើងនិងមានអ្នកឆ្លងជំងឺកូវីដ-19ជាបន្តបន្ទាប់នៅតាមបណ្ដាខេត្តក្រុងនានាហើយនៅក្នុងនោះក៏មានអ្នកជំងឺជាច្រើនបានជាសះស្បើយរួចមកហើយដែរ នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះក៏មានសិល្បករសិល្បការនីជាច្រើនរូប បានឆ្លងដូចគ្នាដោយនៅក្នុងនោះគឺមានអ្នកជំងឺកូវីដ-19ចំនួន10រូបគឺតារាចម្រៀងតន្ត្រីករអ្នកដឹកនាំនិងអ្នកនិពន្ធរបស់ព្រឹត្តិការណ៍ហងមាសតែម្ដងតែបើគិតរហូតមកទល់នឹងពេលនេះសិល្បករសិល្បការនីរបស់ព្រឹត្តិការណ៍ខាងលើទាំង10រូបបានជាសះស្បើយត្រឡប់ទៅគេហដ្ឋានរៀងៗខ្លួនវិញហើយ ជាការពិតដោយសារតែការខិតខំប្រឹងប្រែងយ៉ាងសកម្មមិនថាយប់ថ្ងៃរបស់ក្រុមគ្រូពេទ្យដោយមហាជនចាំបានថារយៈពេល1ខែបើគិតចាប់ពីថ្ងៃដំបូងរកឃើញអ្នកនៅក្នុងចង្កោមសិល្បៈបានឆ្លងជំងឺកូវីដរហូតមកដល់ថ្ងៃទី7ខែមេសាឆ្នាំ2021កន្លងទៅពោលគឺការប្រកាសជាសះស្បើយរបស់តារាចម្រៀងកញ្ញាសូវីសាដែលជាសិល្បករនីក្រោយគេបង្អស់នៅក្នុងទំនុំផលិតកម្មហងមាស តារាទាំង10រូបនោះមានដូចជាទី1វីឌីណេតទី2សុគន្ធនីសាទី3ពិធីការនីកៅចាន់និមលទី4អ្នកដឹកនាំសម្ដែងនិងអ្នកនិពន្ធលោកលីសុនហួនទី5អ្នកដឹកនាំសម្ដែងលោកអ៊ីកូវ៉ាក់សុងទី6តារាចម្រៀងលោកណុបបៃរិតទី7តន្ត្រីករនិងគ្រូភ្លេងលោកសាន់សវណ្ណឌិនទី7អ្នកនិពន្ធលោកម៉មមិថុនា ទី 8 តារាចម្រៀងថែលថៃទី9តារាចម្រៀងសួសវីសានិងទី10 បងថ្លៃតារាចម្រៀងអោកសកុនកញ្ញាបាទនេះគឺជាតារាទាំង10 រូបដែលបានវិលត្រឡប់ទៅកាន់គណៈឋានវិញហើយបន្ទាប់ពីឆ្លងជំងឺ COVID-19 ដែលស្ថិតនៅក្នុងព្រឹត្តិការណ៍20 កុម្ភៈបាទសម្រាប់ព័ត៌មានទី 2 នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត បាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាកញ្ញាអេនីសាំសន្យាស្មោះស្នេហ៍ប្តូរផ្ដាច់ជាមួយនឹងសង្សារជាមនុស្សស្រីតារាចម្រៀងថោនកញ្ញាអេនីសាំដែលល្បីបត់ចម្រៀងសង្ស័យឆេអ៊ីសេច្រៀងឆ្លងឆ្លើយជាមួយនឹងនីគ្រឿននិងបត់ចម្រៀងធ្លាប់សន្យាថាមិនធ្វើឲ្យអូនយំដែលច្រៀងជាមួយនឹងលោកខែមនោះពេលនេះកាន់តែបង្ហាញនូវភាពផ្អែមល្ហែមស្នេហ៍ជាមួយនឹងមនុស្សស្រីដូចគ្នា រហូតហ៊ានប្រកាសប្តូរផ្ដាច់ថានឹងរក្សាស្នេហាខុសធម្មជាតិមួយនេះឲ្យគង់វង្សជារៀងរហូតទៅចំណែកឯគូស្នេហ៍អេនីសាំដែលមាន Facebook ឈ្មោះថា
ណានូរ៉ានោះបានចេញមុខលាតត្រដាងស្នេហាមួយនេះជាសាធារណៈតែម្ដងដោយរូបនាងបង្ហោះសារថាស្រឡាញ់គ្នាប្រាំមួយខែតែបើនិយាយអំពីសាច់ឆ្លោះគ្នាឡើងដូចជារឿងភាគហើយតែអរគុណដែលមិនគិតថាលែងខ្ញុំក៏មិនដែលគិតថាឈប់ស្រឡាញ់ខ្ញុំអរគុណដែលហ៊ានបញ្ចេញប្រាប់គេឯងថាខ្ញុំជាសងសាដោយមិនលាក់លៀមអរគុណដែលមិនជឿពាក្យសម្ដីគេនិយាយអាក្រក់ពីខ្ញុំអរគុណ ដែលធ្វើអ្វីចេះខ្លាចចិត្តខ្ញុំនឹងឲ្យតម្លៃខ្ញុំអរគុណដែលស្រឡាញ់ចេញពីចិត្តបន្ទោះបីដឹងថាខ្ញុំគ្មានអ្វីផ្ដល់ឲ្យអ្នកនៅមានច្រើនទៀតដែលខ្ញុំចង់អរគុណនិយាយមិនអស់ទេខ្ញុំនឹងថែការស្រឡាញ់របស់អ្នកឲ្យបានល្អបំផុតមិនឲ្យវាខូចខាតទេណាអេននីក្រោយឃើញគូស្នេហ៍សរសើរពេញមាត់មកលើរូបនាងបែបនេះអេននីសាមបានតបទៅសងសាថាសូមប្ដូរផ្ដាច់ជាមួយនឹងស្រីម្នាក់នឹងហើយ នេះគឺជាការតាំងចិត្តរវាងអេនីសាមនិងសងសាជាមនុស្សស្រីដូចគ្នាដោយពួកគេនឹងបន្តការពារស្នេហាភេទដូចគ្នាមួយនេះមិនឲ្យប្រេះឆាកណ្ដាលទីឡើយបើទោះបីជាមានការរិះគន់ខ្លះថាអេនីសាមជាអ្នកចម្រៀងល្បីគួរសមម្នាក់មិនគួរណាយកសងសាជាមនុស្សស្រីដូចគ្នានោះទេដោយឡែកតាមព័ត៌មានពីតារាម្នាក់ដែលចិត្តស្និទ្ធជាមួយនឹងអេនីសាមបានបង្ហើបពីដឹងថាការដែលតារាថោនរូបនេះ ងាកមកងប់ងល់ស្នេហ៍ភេទដូចគ្នាបន្ទាប់ពីរូបនាងឈឺចាប់ក្រោយប៉ះស្នេហ៍មិនសមប្រកបជួបតែប្រុសព្រានទៅរូបនាងឆ្អែតចិត្តជាមួយនឹងប្រុសតាមស្នេហ៍ហើយមកភ្ជាប់ស្នេហ៍ជាមួយមនុស្សស្រីដូចគ្នាវិញម្ដងក្រែងស្មោះជាងមនុស្សប្រុសតាមប្រភពបានដឹងថាអេនីសាមធ្លាប់មានកូនស្រីម្នាក់បន្ទាប់ពីចែកផ្លូវគ្នាជាមួយនឹងបរិសម្នាក់តែដំណឹងមួយនេះរូបនាងបានច្រានចោលទាំងស្រុង បានគឺជារូបភាពបង្ហាញជាសាធារណៈតែម្ដងពីសំណាក់អេនីសាមជាមួយនឹងគូស្នេហ៍ដោយពួកគេមិនលាក់លៀមនោះទេហើយការដែលវិលត្រឡប់ទៅសាងស្នេហ៍ជាមួយមនុស្សស្រីត្រូវបានប្រភពច្បាស់ការក៏ដូចជាអ្នកដែលស្និទ្ធស្នាលជាមួយអេនីសាមបញ្ជាក់ថាដោយនាងឆ្អែតចិត្តជាមួយនឹងមនុស្សប្រុសដែលធ្លាប់ធ្វើបាបចិត្តនាងបងប្អូនស្រីលោកមង្គលទីណារូបនេះក៏បានបញ្ជាក់ផងដែរថាបន្ទាប់ពីរូបនាងខូចចិត្តហើយសម្រាកពីសិល្បៈមួយរយៈ រូបនាងនឹងប្រឡូកការងារសិល្បៈឡើងវិញឲ្យពេញទីស្របពេលដែលស្នេហារបស់នាងនៅពេលនេះកំពុងតែសំប្រកបផងដែរនោះបាទសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់ក្រោមអត្ថបទដែលមានចំណងជើងថាបាត់មុខពីសិល្បៈយូរតេងលក្ខណានៅតែស្អាតនិង ចៃជីវិតយ៉ាងហៃសូរយៈពេលប្រមាណជិត10ឆ្នាំហើយដែលតារាចម្រៀងនិងជាតារាសម្ដែងគឺកញ្ញាតេងលក្ខណាបានឈប់ពីអាជីពជាអ្នកសិល្បៈទាំងស្រុងបើទោះបីជាមិនមានវត្តមានលើវិថីសិល្បៈក្តីតែតេងលក្ខណានៅតែមានការចាប់អារម្មណ៍ពីសំណាក់មហាជនអ្នកគាំទ្ររូបនាងដូចដើមតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook និង Instagram របស់នាងយ៉ាងណាមិញ ថ្មីៗនេះអតីតពិធីការនីរូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនលន់មាត់ក្រោយពេលរូបនាងបានបង្ហោះរូបភាពឡានសេរីទំនើបដែលទៅនឹងទិញថ្មីៗដោយគេបានដឹងថាមានតម្លៃខ្ទង់ម៉ឺនដុល្លារឯណោះគួរឲ្យដឹងផងដែរថានេះមិនមែនជារឿងថ្មីទេដែលតែងលក្ខណាបានបង្ហាញនូវភាពហ៊ឺហារបស់ខ្លួននោះដោយនៅពេលកន្លងមកអតីតតារាស្រីរូបនេះក៏ត្រូវបានមហាជនអ្នកគាំទ្រដឹងថា រូបនាងគឺជាសិល្បៈការនីមួយរូបដែលមានរូបសម្រស់ស្រស់ស្អាតជីវភាពធូរធារនិងចាយនៅជីវិតហៃសូតាំងតែមុនចាប់ផ្ដើមប្រកួតនៅក្នុងកម្មវិធី Fresy Girl and Boy កាលពីឆ្នាំ 2006 មកម្លេះបើគួររំលឹកផងដែរថាកាលពីមួយឆ្នាំមុនក៏ធ្លាប់លេចឮដំណឹងថាតែងលក្ខណាបន្ទាប់ពីបញ្ចប់ជីវិតជាអ្នកសិល្បៈរូបនាងតែងតែបង្ហាញខ្លួននៅកាស៊ីណូមួយកន្លែង ក៏ប៉ុន្តែគេមិនហ៊ានសន្និដ្ឋានថាតើរូបនាងទៅទីនោះដើម្បីបោះលេងល្បែងឬក៏យ៉ាងណានោះទេដោយគ្រាន់តែមានរូបភាពប៉ុន្មានសញ្ញាក់តែប៉ុណ្ណោះក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះតែងលក្ខណាមិនដែលចេញមុខបញ្ជាក់អំពីបញ្ហានេះម្ដងណាឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី4ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង